1 2 3 ថ្ងៃនេះខ្ញុំនឹងឲ្យប្រពន្ធខ្ញុំមក make up ខ្ញុំចង់ដឹងថាមុខខ្ញុំដូចគាត់ប្រមាណភាគរយដោយសារតែខ្ញុំឃើញវីដេអូចិនគេស្រឡាញ់គ្នាយូរហើយគេ make up ទៅមុខដូចគ្នា100%ដូចយូរដូចគ្នាហ្មងអញ្ចឹងអ្នកទាំងអស់គ្នាកុំភ្លេច comment នៅខាងក្រោមផងថាដូចប្រមាណភាគរយនៅពេលដែល make up ហើយតោះអញ្ចឹងឥឡូវយើងទៅ make up ទាំងអស់គ្នាដឹងមិនមកទេខ្ញុំ One eternity later. 1 2 3 គេអូដូចបានភាគរយឡើងឈប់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  នេះដូចគ្នាដែរត្រូវ ដូចគ្នាតែដូចជាពីដូចចៃហុងដូចបីអ៊ូឡាញ់ មុខដូចអូនមុខដូច ដូចបែកមីបែកអូឥឡូវផឹកទឹកកាពេញមាត់ហើយពេលបងបាក់ភ្នែកម្ដងទៀតហាមព្រុស ហឹមហឹមអឺ អូយអូមែនដូចពាក់មីដូចទៀតទៀតដូចអីគេពាក់មួយ Squid Game ហ៎ បែបមួយនឹងស្ពីកែបែបមួយជួយគេឡោ ឥឡូវចេះឥឡូវទៅក្រៅសួរគេថាតើពីអ្នកយើងមកដូចគ្នាប្រហែលភាគរយបងសុំសួរមួយមុខខ្ញុំពីអ្នកដូចគ្នាប្រហែលភាគរយអត់ដូចទេបាទអរគុណច្រើនមួយមើលមុខបងដូចគ្នាប្រហែលភាគរយ20% ថាអូន មុខខ្ញុំដូចមុខដូចគ្នាប្រហែលភាគរយពុះអត់ដូចទេណាបាទអរគុណច្រើនពុះនេះខ្ញុំមួយប្រពន្ធខ្ញុំមុខដូចគ្នាប្រហែលភាគរយ90%ហ៎បងអូអរគុណច្រើនបងអរគុណច្រើនបាយគិតមើលមើលនេះថាមុខខ្ញុំមួយប្រពន្ធខ្ញុំមុខដូចគ្នាប្រហែលភាគរយអត់ដូចទេបាទអរគុណច្រើនបងអញ្ចឹងអ្នកនរគ្នាសរុបសេចក្តីមកតែខ្ញុំមុខដូចគ្នាប្រហែលភាគរយកុំភ្លេច comment នៅខាងក្រោមវីដេអូផងព្រោះថាមុខខ្ញុំឥឡូវមើលខ្លួនឯងនេះដូចអាពាក់ខ្លួន Squid Game ហើយបិទហ្មង មានរឿងអីមែនមានរឿងអី អត់ដូចឯងមកទីអូរបស់យោ ចង់ប្រាប់អ្នកនរគ្នាថាមេក្តៅចឹងកុំភ្លេចប្រើជាមួយនឹង sunscreen ថេយ៉ុងបាថេយ៉ុងពណ៌សគឺសម្រាប់ការពារពន្លឺថ្ងៃស្រួលលាបមែនតើអត់មានកកមានផ្កាយទេបងប្អូនសម្រាប់ពណ៌ផ្កាឈូកវិញមានទាំងការពារពន្លឺថ្ងៃមានទាំង BB cream សាច់ម្សៅគេឡើងស្រាហ្មងលាបទៅបិទបាំងស្នាមមុខមើលទៅឡើង smooth រលោងហ្មងមើលតែមុខខ្ញុំទៅលាបតែថេយ៉ុងលេខ2ឯងឡើង smooth ចង់លងខ្លួនឯងហ្មងបន្ទាប់ពីយើង make up ហើយយើងត្រូវបិទ mask collagen ថេយើងមួយទៀតបាទដើម្បីជួយបំពន់ស្បែកមុខរបស់យើងនឹងឲ្យសភ្លឺមករលោងហើយបំបត្តិស្នាមមុនស្នាមអីចឹងទៅហើយបើនិយាយពី mask គេវិញទៅនៅពេលអត់ចេះបិទទេដល់ហៅបំពន់មកជួយបិទឲ្យមកចុះបើខ្ញុំឲ្យ100ដុល្លារទៅ date មកខ្ញុំ date អត់អរគុណច្រើនមក។